សរណង្គិច្ឆា ហើយចង្ហាន់ថ្វាយចង្ហាន់ព្រះតើខុសឬត្រូវតើ ព្រោះមានតែអ្នកខ្លះថាខុស។ អឺតាមពិតអត់មានខុសទេ ដូចផ្កាក៏ដោយ ស្អីក៏ដោយ គ្រឿងសក្ការៈទាំងឡាយ ថ្វាយក៏បាន មិនថ្វាយក៏បាន សំខាន់លើចិត្តរបស់យើង។ យើងដឹងហើយថាព្រះសម្មាសម្ពុទ្ធព្រះអង្គបរិនិព្វានហើយ ព្រះអង្គមិនមែនមកត្រេកអរអីជាមួយនឹងការថ្វាយរបស់យើងទេ ក៏ប៉ុន្តែយើងគ្រាន់តែតាំងចិត្តថាដូចព្រះអង្គគង់នៅអញ្ចឹង យើងធ្វើចិត្តរបស់យើងថាដូចព្រះអង្គគង់នៅអញ្ចឹង ក៏យើងថ្វាយផ្កាឬក៏ថ្វាយចង្ហាន់ទៅ។ ប៉ុន្តែមិនមែនមិនដឹងខ្លួនថាព្រះអង្គមិនទទួលទេណា យើងដឹង ដូចយើងនមស្ការអញ្ចឹង យើងថ្វាយបង្គំព្រះអង្គអញ្ចឹង ព្រះអង្គអត់មាននៅទទួលការថ្វាយបង្គំពីយើងទេ តែនេះគឺជាការសម្ដែងទឹកចិត្តជ្រះថ្លារបស់យើងតែប៉ុណ្ណោះ យល់ទេ? នឹងអញ្ចឹង បាទ ហ្នឹងហើយ យើងគោរពគុណព្រះអង្គអញ្ចឹងឯង។